Maybe we should make it quick. ជម្រាបសួរប្រិយមិត្ត HD សម្រាប់សាជាថ្មីជួបគ្នាសាជាថ្មីជាមួយនឹងការសម្រាយរឿងដែរហើយដល់ថ្ងៃនេះដែរខ្ញុំយករឿងមួយមកសម្រាយចែកជូនប្រិយមិត្តដោយរឿងនេះដែរមានចំណងជើងថា Jurassic World Rebirth ដែលជាខ្សែភាពយន្ត Hollywood ដែលនិយាយអំពីការទៅយកសំណាក់ dinosaur ពីកន្លែងមួយតែចង់ដឹងថាតើការទៅយកនឹងបានសម្រេចឬអត់ហើយមានបញ្ហាអីកើតឡើងខ្លះតោះទៅមើលការសម្រាយរបស់ខ្ញុំទាំងអស់គ្នាសាច់រឿងបានផ្ដើមចេញពីកន្លែងបន្ទប់ពិសោធន៍ dinosaur ពូជថ្មីមួយកន្លែងដែលមានបរិម្នាក់ហ្នឹងគាត់ចេញមកខាងក្រៅញ៉ាំនំហ្នឹងមិនប្រយ័ត្នធ្វើឲ្យកញ្ចប់នំរបស់គាត់ហ្នឹងធ្លាក់ទៅខាងក្រោមបន្ទាប់មកទ្វារក៏បានបើកហើយកញ្ចប់នំហ្នឹងក៏បានហើរចូលទៅក្នុងកន្លែងដែលសំខាន់ហ្នឹងធ្វើឲ្យទ្វារហ្នឹងបិទអត់កើតហើយក៏ខូចតែម្ដងបន្ទាប់មកសញ្ញាអាសន្នក៏បានប្រកាសឡើងដោយសារតែ dinosaur ហ្នឹងរួចចេញមកហើយក៏ជា dinosaur ពូជថ្មីគ្រប់គ្នានៅកន្លែងហ្នឹងក៏រត់រកកន្លែងសុវត្ថិភាពគ្រប់គ្នាហើយក៏មានអ្នកស្លាប់ផងដែរក្រោយពីហេតុការណ៍បានកើតឡើងរាជរដ្ឋាភិបាលក៏បានបិទកន្លែងហ្នឹងមិនឲ្យទៅមិនឲ្យមានអ្នកចូលអ្នកណាដែលចូលគឺខុសច្បាប់កន្លែងហ្នឹងដែរគឺជាខ្សែ Equator ដែលមានឧណហภูមិស្មើនឹង 5000 ឆ្នាំមុនធ្វើឲ្យពពួក dinosaur ហ្នឹងអាចរស់រានមានជីវិតបានកន្លងផុតទៅជាច្រើនឆ្នាំមន្ទីរពិសោធន៍ថ្នាំមួយកន្លែងបានរកឃើញថាជំងឺបេះដូងដ៏ធ្ងន់ធ្ងរអាចព្យាបាលបានដោយយកសំណាក់ dinosaur ហ្នឹងយកមកធ្វើថ្នាំបន្ទាប់មកក៏បានជះលុយជាច្រើនដើម្បីរកសំណាក់ dinosaur មួយហ្នឹងពេលនោះដែរក្រែកក៏បានដឹងហើយក្រែកក៏បាននាំឯស្រីរបស់យើងដែលមានឈ្មោះថា Bennett ឲ្យជួយស្វែងរកគ្នាបន្ទាប់មក Bennett ដំបូងឡើយនឹងដោយសារតែនាងអត់ដឹងថាលុយច្រើនប៉ុណ្ណានាងក៏បានបដិសេធប៉ុន្តែក្រោយពីដឹងថាចំនួនលុយដ៏ច្រើនមហាសាលហ្នឹងនាងក៏យល់ព្រមវិញបន្ទាប់មកអ្នកទាំងពីរក៏បានទៅរកអ្នកជួយគឺជា Dr. Limis ដែលដឹងគ្រប់យ៉ាងពាក់ព័ន្ធជាមួយនឹង dinosaur ដោយសារតែពេល Limis ហ្នឹងគាត់ធ្វើការខាងតាំងសារមន្ទីរខាង dinosaur នឹងស្រាប់ផងបន្ទាប់មកអ្នកទាំងពីរក៏បានទៅនិយាយជាមួយនឹង Pelimis ហ្នឹងហើយ Pelimis ហ្នឹងដំបូងឡើយគាត់ស្មានតែអ្នកទាំងពីរទៅនិយាយលេងហើយក្រោយមកទៀតអ្នកទាំងពីរប្រាប់ថាមែនតែនបន្ទាប់ទៅ Limis ក៏យល់ព្រមប៉ុន្តែគាត់យល់ព្រមមិនមែនដោយសារលុយទេគាត់យល់ព្រមដោយសារតែគាត់ចង់ទៅឃើញ dinosaur ពិតៗដោយសារតែគាត់ហ្នឹងធ្វើការនៅខាងសារមន្ទីរហ្នឹងគឺមានតែឆ្អឹង dinosaur ឲ្យមើលទេបន្ទាប់មកគាត់ក៏យល់ព្រមទៅបន្ទាប់ពីបាននិយាយគ្នាហើយអ្នកទាំង3នាក់ក៏បានទៅភូមិមួយដែលបានទៅរកទូកហើយភូមិនោះដែរគឺនៅឆ្ងាយពីខ្សែ Equator ប្រហែលជា 5000 គីឡូម៉ែត្រតែប៉ុណ្ណោះបន្ទាប់មកក៏បានរកទូកបានហើយម្ចាស់ទូកនោះគឺមានឈ្មោះថា Ken Cat ពេលនោះដែរ Ken Cat បានប្រាប់ថាគាត់អត់ទៅកន្លែងហ្នឹងទេអ្នកណាដែលទៅកន្លែងហ្នឹងគឺជាមនុស្សឈួតប៉ុន្តែដោយសារតែ Ken Cat ហើយនឹង Bennett ហ្នឹងគឺជាមិត្តភក្តិចាស់នឹងគ្នាហើយក៏ចំនួនលុយច្រើនគួរសមពេលហ្នឹង Ken Cat ក៏ព្រមទៅហើយក៏បាននាំមនុស្សមួយចំនួនទៅជាមួយផងដែរបន្ទាប់មកអ្នកទាំងអស់គ្នាក៏បានចេញដំណើរទៅនៅលើផ្ទៃសមុទ្រមួយហ្នឹងបន្ទាប់ពីចេញដំណើរបានបន្តិចក្រោយមកអ្នកទាំងអស់គ្នាក៏បានមើលទៅលើផែនទីហើយក៏បានប្រាប់គោលដៅដែលត្រូវទៅហើយប្រាប់ពីកន្លែង dinosaur ឬក៏សត្វផ្សេងៗរស់នៅហ្នឹងហើយនៅក្នុងចំណោមហ្នឹងក៏មានមនុស្សម្នាក់ដែលបានដកថ្នាំសណ្ដំចេញមកពេលហ្នឹងដែរធ្វើឲ្យ Dr. Minis សួរទៅកាន់អ្នកដែលប្រើថ្នាំហ្នឹងថាវាជាថ្នាំអ្វីប៉ុន្តែថ្នាំហ្នឹងក៏ជាថ្នាំសណ្ដំទេតែ Dr. ហ្នឹងខ្លាចថាជាថ្នាំបាញ់សម្លាប់អីចឹងទៅដោយសារតែ Dr. ហ្នឹងគាត់គឺជាអ្នកស្រឡាញ់សត្វខាងហ្នឹងដោយសារគាត់ជាអ្នកអភិរក្សបន្ទាប់មក Dr. ក៏បានប្រាប់ពីវិធីសាស្ត្រក្នុងការបូមឈាមដែលយកទៅធ្វើជាសំណាក់ហ្នឹង Dr. បានប្រាប់ថាឲ្យទៅឲ្យគៀកយ៉ាងតិចណាស់ក៏ចម្ងាយ5ម៉ែត្រដែរដោយសារស្បែកពួកវានឹងគឺក្រាស់ហើយបើសិនជាឆ្ងាយយ៉ាងហ្នឹងក៏បាញ់មិនចូលទេពេលណាតែបាញ់ហើយហ្នឹងឈាមក៏បានបូមចូលក្នុងនឹងពេញវានឹងលោតទៅលើដល់ខ្លួនឯងហើយបន្ទាប់មកវានឹងតម្លោះឆាត់យងបន្ទាប់ពី Dr. បញ្យល់រួចហើយ Bennett ក៏មានការចាប់អារម្មណ៍ហើយក៏ប្រាប់ថាទុកឲ្យនឹងជាអ្នកបាញ់វិញនៅពេលដែលក្រុម Bennett កំពុងទៅរកសំណាហ្នឹងក៏មានគ្រួសារមួយគ្រួសារជិះកាត់តាមនឹងដែរដោយគ្រួសារហ្នឹងគាត់បានជិះកាត់តាមហ្នឹងដោយគាត់ចង់ឆ្លងទៅម្ខាងតែប៉ុណ្ណោះគាត់មិនបានទៅរកសំណាក់អីទេបន្ទាប់មកក៏មានរឿងហេតុការណ៍មួយដែលកើតឡើងពេលហ្នឹងដែរ Risa គាត់បានមើលឃើញព្រុយអីមួយយ៉ាងដែលខុសប្លែកពីធម្មតាបន្ទាប់មកក៏មានអ្វីមួយយ៉ាងដែលធំហ្នឹងមកបុកទូករបស់គាត់ធ្វើឲ្យផ្អៀងទៅម្ខាងពេលហ្នឹងដែរអ្នកទាំងអស់គ្នាអត់ទាន់ដឹងទេថាវាជាអ្វីបន្ទាប់មកខាងឪពុកហ្នឹងក៏បានទាញទូករបស់ខ្លួនហ្នឹងត្រឡប់មកវិញដោយសារតែទូកហ្នឹងគឺផ្អៀងទៅម្ខាងពេលនោះដែរស្រាប់តែមានរឿងមួយដែលបានកើតឡើងក្រោយពីរងការវិបហាពិស័ត្វម្យ៉ាងដែលមិនស្គាល់ធ្វើឲ្យទូកអ្នកទាំងអស់គ្នានឹងគឺលេចតែម្ដងពេលនេះដែរអ្នកទាំងអស់គ្នាគឺមិនស្គាល់ទេថាសត្វនឹងគឺជាសត្វអ្វីគ្រាន់តែដឹងថាជាសត្វមួយដែលរស់នៅក្នុងទឹកហើយមានមាឌធំប៉ុន្តែអ្វីដែលសំខាន់នឹងទូកគឺខ្ទេចហើយក៏មិនអាចទៅមុខទៀតបានដែរ
ប៉ុន្តែគ្រប់គ្នាគឺមិនមានអ្នកណារងរបួសឬក៏បាត់បង់ជីវិតនោះទេបន្ទាប់ពីទូកត្រូវបានវាយប្រហារខ្ទេចអស់សំណាងល្អដែលបានយកកាបូបជួយសង្គ្រោះបានមួយបន្ទាប់មកអ្នកទាំងអស់គ្នាក៏បានហៅទៅទូកដែលនៅក្បែរហ្នឹងដើម្បីឲ្យមកជួយសង្គ្រោះបន្ទាប់មកវិទ្យុមួយហ្នឹងក៏បានឮទៅដល់ទូករបស់ Camcat ដែលនៅក្បែរហ្នឹងប៉ុន្តែទូករបស់ Camcat ពេលហ្នឹងគឺជិតទៅដល់គោលដៅរបស់ខ្លួនហើយបើសិនជាត្រឡប់មកក្រៅវិញគឺឆ្ងាយខ្លាំងមែនទែនធ្វើឲ្យអ្នកគ្រប់គ្នានៅលើទូកហ្នឹងមានការឆ្លោះប្រកែកគ្នានៅពេលនោះដែរ Camcat ដែលជាម្ចាស់ទូកហ្នឹងក៏បានបញ្ជាទូកឲ្យទៅជួយសង្គ្រោះភ្លាមៗដោយសារជាទូកហ្នឹងគឺជាទូករបស់គាត់ក៏ចង់ធ្វើមិនក៏បានដែរបន្ទាប់មកគ្រប់គ្នាក៏ត្រូវបានជួយសង្គ្រោះពេលហ្នឹងដែរ Camcat ក៏បានសួរទៅកាន់បរិមម្នាក់ដែលជាឪពុករបស់គេនឹងថាហេតុអីបាននាំកូនតូចឆ្លងសមុទ្រដ៏ធំបែបហ្នឹងបន្ទាប់មកឪពុកនឹងក៏បានឆ្លើយថាកូនរបស់គាត់នឹងគឺវ៉ាកងធំហើយចង់ឆ្លងទៅសមុទ្រម្ខាងទៀតនៅពេលដែលគ្រប់គ្នាកំពុងតែនិយាយគ្នានឹងសត្វសញ្ញារ៉ាដាបានបង្ហាញប្រាប់ថាមានសត្វដ៏ធំពីរក្បាលកំពុងសម្ដៅមករកទូករបស់ខ្លួនពេលហ្នឹងដែរគ្រប់គ្នាក៏បានត្រៀមអាវុធក៏ដូចជាអំពង់ឈាមរួចរាល់ដើម្បីទៅយកសំណាកពេលនោះដែរ Bennett បានទៅនៅក្បាលទូកដើម្បីចាំបាញ់ប៉ុន្តែការចាំបាញ់នេះគឺមិនងាយស្រួលទេដោយសារតែសត្វនេះគឺធំខ្លាំងមែនទែនវាបានធ្វើឲ្យទឹកអាឡុកនឹងខ្លាំងធ្វើឲ្យខាង Bennett នេះគឺបាញ់ខុសមកគ្រាប់ទី1បន្ទាប់មក Bennett ក៏បានដាក់គ្រាប់ទី2ដោយសារតែទូកមានរូបរាងធំធ្វើឲ្យសត្វនឹងគិតថាទូកនឹងគឺជាដៃគូសត្រូវរបស់ខ្លួនក៏ព្យាយាមមកគៀដើម្បីឲ្យលិចធ្វើឲ្យការបាញ់មួយនឹងគឺពិបាកក្នុងការបាញ់ខ្លាំងមែនទែនប៉ុន្តែចុងក្រោយក៏បានបាញ់បានហើយក៏បានបូមឈាមមកយ៉ាងជោគជ័យបន្ទាប់ពីបូមឈាមបានធ្វើឲ្យគ្រប់គ្នាសប្បាយចិត្តខ្លាំងមែនទែនហើយនេះគឺជាមូលហេតុដែលគ្រប់គ្នាចូលមកកន្លែងនឹងមិនបានដោយសារតែសត្វនៅកន្លែងហ្នឹងគឺធំខ្លាំងមែនទែនហើយប្លែកទៀតនៅពេលដែលគ្រប់គ្នាកំពុងតែសប្បាយចិត្តហ្នឹងក៏មានអំបូរពូចម្យ៉ាងដែលជាសត្វស៊ីសាច់ហើយក៏ហាលទឹកបានផងដែរក៏បានចូលមកក្បែរទូកជាច្រើនធ្វើឲ្យគ្រប់គ្នាមានការភ្ញាក់ផ្អើលជាខ្លាំងបន្ទាប់ពីឃើញសត្វដាយណូស័រអស់ហ្នឹងចូលមកក្បែរទូកច្រើនទៅធ្វើឲ្យមានគ្រោះថ្នាក់ហ្នឹងបរិមម្នាក់ដែលចូលមកក្នុងក្រុមហ្នឹងបានទាញកាភ្លើងសដំរបស់ខ្លួនហ្នឹងទៅបាញ់នៅលើដាយណូស័រអស់ហ្នឹងប៉ុន្តែជាអកុសលត្រូវដាយណូស័រហ្នឹងខាំបានស្លាប់បាត់ទៅបន្ទាប់ពីឃើញទិដ្ឋភាពមិនសូវល្អដែលខេនដែលជាម្ចាស់ទូកហ្នឹងក៏បានប្រាប់ទៅគ្រប់គ្នាថាខ្លួនហ្នឹងនឹងយកទូកចូលទៅខាងដើម្បីទៅទឹករាក់ពេលហ្នឹងដែរគឺនៅទឹកជ្រៅអញ្ចឹងគឺជាឱកាសឲ្យសត្វអស់ហ្នឹងអាចវាយប្រហារបានប៉ុន្តែបើសិនជាទៅទឹករាក់សត្វអស់ហ្នឹងមិនអាចវាយប្រហារបានទេដោយសារសត្វធំមួយហ្នឹងគឺអាចនៅតែទឹកជ្រៅមិនអាចចូលទៅទឹករាក់បានឡើយបន្ទាប់ពីនិយាយហើយDon Ken ក៏បានបញ្ជាទូករបស់ខ្លួននឹងចូលទៅទឹករាក់ភ្លាមហើយប្រាប់ឲ្យគ្រប់គ្នានឹងប្រយ័ត្នខ្លួនពេលដែលប៉ះទង្គិចជាមួយនឹងដីពេលនោះដែរឪពុករបស់រីសាបានប្រាប់រីសានឹងឲ្យទៅវិទ្យុហៅការជួយសង្គ្រោះហើយក៏បានប្រាប់ Ordine ថានៅកន្លែងណាចឹងទៅបន្ទាប់មករីសាក៏បានទៅប៉ុន្តែខាង Greg វិញក៏បានដេញតាមហើយប្រាប់ឲ្យរីសានឹងកុំហៅការជួយសង្គ្រោះអីដែលខ្លួននឹងខ្លាចគេដឹងពីកន្លែងរកលុយរបស់ខ្លួនចឹងទៅព្រោះជាអាក្រក់ខ្លាំងមែនតើបន្ទាប់មករីសានឹងក៏បានល្អិលជើងធ្លាក់ទៅមកខាងទូកហើយពេលហ្នឹងក៏សុំឲ្យ Greg នឹងជួយប៉ុន្តែ Greg នឹងឃើញហើយក៏មិនជួយដែរបើដល់លីសាធ្លាក់ទឹកបាត់ទៅបន្ទាប់ពីឃើញបែបហ្នឹងសៀកសៀនឹងក៏បានទាញពងមួយដើម្បីទៅជួយសង្សាររបស់ខ្លួនហើយឪពុកហើយនៅកូនស្រីរបស់ខ្លួននឹងក៏បានលោតតាមក្រោយទៅផងដែរដែលទូកនឹងបុកច្រាំងហើយអញ្ចឹងគ្រប់គ្នាក៏ត្រូវលោតចុះពេលនឹងឯងចំណែកខាង Don Ken ដែលជាម្ចាស់ទូកនឹងក៏ព្យាយាមបញ្ជាទូករបស់ខ្លួនដើម្បីឲ្យទៅចតនៅខាងប៉ុន្តែសត្វមួយហ្នឹងក៏មិនព្រមបោះបង់ដែរគឺតាមវាយលុកទូកមួយហ្នឹងគឺខ្ទេចខ្ទីអស់តែម្ដងបន្ទាប់មក Don Ken ក៏បានបញ្ជាទូករបស់ខ្លួននឹងទៅចតនៅខាងបានសម្រេចប៉ុន្តែការខូចខាតគឺធំដុំខ្លាំងមែនទែនទូកមួយហ្នឹងមិនអាចប្រើបានទៀតទេបន្ទាប់ពីទូកអាចចតនៅលើទឹករាក់បានពេលនោះដែរគ្រប់គ្នាក៏បានទៅយកអីវ៉ាន់ដែលខ្លួនបានចតម្ដាយនៅលើទឹកហ្នឹងដើម្បីអស់ចេញមកលើគោកបើសិនជានៅក្នុងទឹកហ្នឹងគឺហានិភ័យខ្លាំងមែនទែនពេលហ្នឹងដែរក្រុមរបស់ពួកគេម្នាក់ដែលកំពុងតែអស់អីវ៉ាន់ហ្នឹងគឺអស់អីវ៉ាន់អត់បានទេដោយសារតែអីវ៉ាន់ហ្នឹងគឺធ្ងន់ខ្លាំងពេកធ្វើឲ្យនាងទៅវាក្រោយដើម្បីរុញប៉ុន្តែពេលហ្នឹងដែរក៏ត្រូវសត្វមួយហ្នឹងបានឆ្មក់ពីក្រោយហើយក៏បានអស់នាងចូលទៅក្នុងទឹកបាត់ទៅធ្វើឲ្យនាងបានបាត់បង់ជីវិតនៅពេលហ្នឹងផងដែរចំណែកឯគ្រួសាររបស់រីសាវិញក៏បានមកជួបគ្នាក្រោយពេលលោតទៅលើទូកពេលនេះដែរក៏បានឃើញសញ្យោទឹកមួយដែលមានអាការៈក្តៅដែលគិតថាអាចនៅកំពុងតែប្រើប្រាស់ហើយគ្រប់គ្នាក៏គិតថានៅខាងមុខហ្នឹងអាចនឹងមានភូមិហើយនឹងទៅរកភូមិហ្នឹងដើម្បីរកអ្នកដែលជួយក្រែកបានដើរទៅច្រកទឹកពេលហ្នឹងដែរក៏បានឃើញបតង់ខ្សែកបតាហ៊ានហើយក៏បានងាកទៅខាងលើឃើញអ្នកបបរធម្មកិច្ចៈហ្នឹងបានបាត់បង់ជីវិតទៅហើយប៉ុន្តែក៏មានកំភ្លើងខ្លីកាន់នឹងដៃក្រែកក៏បានព្យាយាមយកកំភ្លើងខ្លីហ្នឹងដើម្បីមកប្រើប្រាស់បន្ទាប់មកក្រែកក៏បានយកកំភ្លើងមកបានប៉ុន្តែមិនប្រាប់ឲ្យអ្នកណាដឹងទេថាខ្លួនមានកំភ្លើងខ្លីមួយហ្នឹងបន្ទាប់ពីដើរមួយរយៈធំចេញពីកន្លែងទូកលិចអ្នកទាំងអស់គ្នាក៏បានដើរមកកន្លែងវាលស្មៅមួយកន្លែងដែលមើលទៅហាក់បីដូចស្ងប់ស្ងាត់ប៉ុន្តែអត់ស្ងប់ស្ងាត់នោះទេកន្លែងនេះដែរគឺជាអំបូរសត្វដែលសស៊ីស្មៅ
ដែលមានមេបធំបំផុតនៅក្នុងโลกពេលនេះដែរគ្រប់គ្នាក៏បានឃើញអ្វីដែលប្លែកនោះគឺជារូបរាងរបស់ពួកគេដោយសារតែ dinosaur នេះគឺជា dinosaur ដែលគេបានបំលែងទៅជាពូជថ្មីអញ្ចឹងរូបរាងរបស់គេគឺមិនដូចពូជចាស់ទេបន្ទាប់ពីឃើញ dinosaur ពូជថ្មីនឹងហើយ Bennett មិនចាំយូរក៏បានដកកាភ្លើងរបស់ខ្លួនមកបាញ់ដើម្បីយកសំណាកនឹងយកទៅពិនិត្យបន្ទាប់មកដោយសារតែ dinosaur នេះគឺជាប្រភេទ dinosaur sloth អញ្ចឹងសំណាកគឺមិនពិបាកយកទេដោយ Bennett នឹងបាញ់ទៅគឺបានមកតែម្ដងងាយស្រួលខ្លាំងមែនទែនចំណែកខាងគ្រួសាររបស់ Lisa នេះវិញបន្ទាប់ពីដើររកភូមិនឹងស្រាប់តែដើរមកដល់កន្លែងមួយពេលនឹងដែរធ្វើឲ្យគ្រប់គ្នានឹងល្អិលជើងចូលក្នុងដណ្ដៅមួយហើយក៏បានលំលធ្លាក់មកដល់កន្លែងមាត់ទឹកពេលនឹងដែរមាត់ទឹកនឹងគឺមានកន្លែងដែលចម្លែកដោយមានកន្លែងពងសុវត្ថិភាពនៅកន្លែងនឹងផងដែរហើយពេលនឹងដែរ Lisa ក៏បានឃើញហើយ Lisa ក៏បានគិតថាខ្លួននឹងដើរទៅយកពងសុវត្ថិភាពនឹងដើម្បីមកធ្វើជាទូកដើម្បីជិះឆ្លងទៅទឹកកន្លែងផ្សេងបន្ទាប់មក Lisa មិនចាំយូរក៏បានដើរចូលទៅដោយនាងអត់ដឹងទេថាកន្លែងហ្នឹងគឺជាកន្លែងគ្រោះថ្នាក់ខ្លាំងបំផុតបន្ទាប់មក Lisa ក៏បានឃើញពងសុវត្ថិភាពមួយហ្នឹងហើយក៏បានទាញចេញមកក្រៅពេលហ្នឹងដែរ Lisa កំពុងតែចង់ទាញពងហ្នឹងដើម្បីឲ្យវាកលាស់ចេញមកហ្នឹងស្រាប់តែខាងគ្រួសាររបស់ Lisa ហ្នឹងក៏បានឃើញ dinosaur មួយដែលបានដេកនៅកន្លែងហ្នឹងប៉ុន្តែ Lisa អត់ឃើញទេហើយក៏បានទាញមកទំហឹងធ្វើឲ្យពងសុវត្ថិភាពមួយហ្នឹងកលាស់ឡើងមកនៅពេលនោះដែរ dinosaur មួយហ្នឹងក៏បានភ្ញាក់ឡើងប៉ុន្តែសំណាងល្អដែល dinosaur មួយហ្នឹងគឺវាឃ្លានទឹកហើយវាក៏បានទៅផឹកទឹកសិនធ្វើឲ្យអ្នកគ្រប់គ្នាក៏បានឡើងលើទូកមួយហ្នឹងហើយក៏បានជិះគេចខ្លួនប៉ុន្តែជាអកុសល dinosaur មួយហ្នឹងគឺបានបំលែងពូជវាក៏អាចហាលទឹកបានដែរនៅពេលនោះដែរ dinosaur មួយហ្នឹងក៏បានហាលទៅកាក់មុខហើយក៏ធ្វើការវាយប្រហារសាជាថ្មីធ្វើឲ្យគ្រប់គ្នាធ្លាក់ទឹកមកវិញទាំងអស់ដោយទៅមកដល់គោលដៅនោះទេបន្ទាប់ពី dinosaur ធ្វើការវាយប្រហារធ្វើឲ្យគ្រប់គ្នាបានធ្លាក់ទៅលើទូកតែសំណាងល្អដែល dinosaur នឹងមិនអាចចូលមកក្នុងកលាថ្មបានធ្វើឲ្យគ្រប់គ្នានឹងអាចរួចផុតជីវិតបានគ្រប់គ្នាតែម្ដងចំណែកខាង Bennett និងក្រុមការងារកំពុងតែធ្វើការដើររកសំណាកសត្វជាថ្មីតែសំណាកសត្វនឹងគឺជាសំណាកសត្វស្លាបស៊ីសាច់ម្ដងប៉ុន្តែដោយសារតែវាជាសត្វស៊ីសាច់គ្រប់គ្នាក៏បានទៅរកស៊ុតរបស់វាឆ្លៀលឱកាសនៅពេលដែលវាចេញទៅរកចំណីខាង Bennett និងក្រុមការងារនឹងបានតម្លាក់ខ្សែរ៉ូតពីខាងលើទៅដើម្បីចូលទៅក្នុងសបុកនឹងនៅពេលដែលដុកទ័រ Loomis កំពុងតែយកសំណាកនឹងស្រាប់តែមេរបស់វាក៏បានមកដល់ពេលនោះដែរមេរបស់វានឹងក៏បានចឹកទៅគ្រប់គ្នាដែលនៅក្នុងនឹងឃើញមិនល្អមនុស្សម្នាក់ទៀតដែលទៅជាមួយនឹងក៏បានគប់ដើម្បីបង្វែងដានហើយឲ្យអ្នកខាងលើនឹងទាញខ្សែឡើងមកវិញប៉ុន្តែដោយសារតែ dinosaur នេះគឺជាប្រភេទសត្វស្លាបអញ្ចឹងគឺវាលឿនជាងហើយមនុស្សម្នាក់នឹងក៏បានស្លាប់បាត់បង់ជីវិតបាត់ទៅបន្ទាប់ពីការយកសំណាកដែលសែងគ្រោះថ្នាក់ហើយក៏បាត់បង់ជីវិតជាច្រើនចុងក្រោយសំណាកក៏បានគ្រប់ហើយគ្រប់គ្នាក៏កំពុងតែរកផ្លូវដើម្បីទៅរកភូមិមួយដែលជាគោលដៅដូចទៅនឹងគ្រួសាររបស់ Lisa ដែរពេលហ្នឹងអ្នកទាំងអស់គ្នាគិតថានឹងទៅជួបគ្នានឹងភូមិមួយហ្នឹងហើយបន្ទាប់មកនឹងឲ្យអធម្មកិច្ចមកទទួលក្រោយពីនិយាយគ្នាហើយគ្រប់គ្នាក៏បានបន្តទៅមុខទៀតបន្ទាប់មកក៏បានទៅដល់កន្លែងនោះដែរគឺជាកន្លែងពិសោធន៍ចាស់ដែលជាកន្លែងមន្ទីរពិសោធន៍សត្វ dinosaur ពូជថ្មីដោយមិនមានមនុស្សរស់នៅទេពេលនេះដែរគ្រប់គ្នាក៏បានមកជួបជាមួយនឹងគ្រួសារ Lisa ផងដែរពេលនេះដែរ Lisa ក៏បានខឹងទៅលើ Greg ខ្លាំងមែនទែនដោយចង់ទៅវាយ Greg តែម្ដងដោយនាងគិតថា Greg នឹងពេលដែលនៅលើទូកនឹងព្យាយាមទុកឲ្យនាងស្លាប់ដោយមិនជួយនាងពេលដែលនាងធ្លាក់ទៅលើទូកពេលនោះដែរ Greg គឺបានខ្វល់ពីការនិយាយរបស់នាងទេប៉ុន្តែ Greg ខ្វល់តែពីសំណាកដែលនៅក្នុងកាបូបតែប៉ុណ្ណោះបន្ទាប់មក Greg ក៏បានយកកាភ្លើងខ្លីដែលខ្លួនបានយកពីទាហាននឹងយកទៅភ្ជង់ឲ្យ Bennett នឹងឲ្យកាបូបនឹងមកឲ្យខ្លួនមកស្រាប់តែពេលហ្នឹងដែរស្រាប់តែម៉ាស៊ីនភ្លើងបានធ្វើការហើយភ្លើងក៏បានភ្លឺឡើងដោយអូតូតែម្ដងពន្លឺភ្លើងគឺជាការតាក់ទាញធ្វើឲ្យពួក dinosaur ផ្សេងៗហ្នឹងបានសម្រុកមកកន្លែងហ្នឹងហើយ dinosaur ស៊ីសាច់មួយបានសម្រុកចូលមកក្នុងហ្នឹងហើយក៏បានវាយប្រហារដល់ការអ្នកទាំងអស់គ្នាបន្ទាប់មកទៀតអធម្មកិច្ចក៏បានមកដល់ប៉ុន្តែដោយសារតែគ្រប់គ្នាត្រូវ dinosaur មួយនឹងវាយប្រហារខ្លាំងពេកក៏មិនអាចចេញមកខាងក្រៅដើម្បីផ្ដល់សញ្ញាឲ្យអធម្មកិច្ចបានដែរបន្ទាប់ពី dinosaur ស៊ីសាច់វាយលុកខ្លាំង Greg ហើយនិង Bennett ក៏បានទៅពួននៅក្រោមឡានពេលហ្នឹងដែរ Greg ក៏បានឃើញគុណសោឡានឱកាសល្អមកដល់ក៏បានឡើងលើឡានបច្ឆេះហើយក៏ចេញបាត់ទៅធ្វើឲ្យ Bennett នឹងរត់គេចចេញពី dinosaur នឹងចូលទៅក្នុងព្រៃមួយបន្ទាប់ពីជិះកន្លងអស់2នាទីក្រោយមកមិនមានសញ្ញាអធម្មកិច្ចក៏ព្យាយាមចេញពីកន្លែងហ្នឹងប៉ុន្តែក៏ត្រូវបានដុកទ័រដេញតាមហើយពេលហ្នឹងដែរក៏ព្យាយាមហៅដោយសារតែអធម្មកិច្ចមិនឃើញក៏បានព្យាយាមចេញទៅទៀតពេលនោះដែរ
ដុកទ័រក៏បានឃើញទូសញ្ញាសុំជំនួយហើយក៏បានទាញឡើងលើដើម្បីឲ្យអាថមកិច្ចការបានឃើញបន្ទាប់មកអាថមកិច្ចការបានឃើញហើយក៏បានធ្វើការត្រឡប់មកក្រោយវិញបន្ទាប់ពីផ្ដល់សញ្ញាបានរួចរាល់ដុកទ័រក៏មានការសប្បាយចិត្តខ្លាំងមែនទែនដោយខ្លួនគិតថាអាថមកិច្ចការនឹងមកទទួលខ្លួននិងក្រុមការងារត្រឡប់ទៅវិញហើយតែពេលនេះដែរដុកទ័រក៏បានឃើញសមោលខ្មៅមួយយ៉ាងដែលគួរឲ្យគ្រោះថ្នាក់បំផុតពេលនឹងដែរដុកទ័រក៏បានប្រាប់អាថមកិច្ចការកុំឲ្យមកប៉ុន្តែដោយសារតែផ្សែងខ្លាំងអាថមកិច្ចការក៏មិនបានឃើញហើយក៏បានបន្តមកមុខទៀតហើយក៏ត្រូវបានសត្វចម្លែកមួយនឹងខាំចំពាក់កណ្ដាលតែម្ដងធ្វើឲ្យអាថមកិច្ចការមានការខូចខាតហើយអ្នកបើកបរទាំងអស់ក៏បានបាត់បង់ជីវិតផងដែរបន្ទាប់ពីអាថមកិច្ចការត្រូវបានកំទេចដុនខេតក៏ដូចជាក្រុមផ្សេងៗហ្នឹងគឺមានការអស់សង្ឃឹមជាខ្លាំងហើយក៏បានធ្វើការចូលទៅផ្លូវក្រោមដីដើម្បីគេចចេញពីដាយណូស័រស៊ីសាច់អស់ហ្នឹងបន្ទាប់មកគ្រប់គ្នាក៏បានចូលទៅផ្លូវក្រោមដីហើយក៏បានដឹងថានៅកន្លែងមួយគឺមានទូកដើម្បីឲ្យជិះហើយកន្លែងហ្នឹងដែរគឺនៅឆ្ងាយពីនឹងមិនប្រមាណនោះទេគ្រប់គ្នាក៏បាននិយាយគ្នាដោយសារតែនេះគឺជាមធ្យោបាយចុងក្រោយដែលអាចចេញពីកន្លែងហ្នឹងបានហើយបើសិនជាចេញមិនបានទៀតទេគឺចប់ហើយដោយសារតែធម្មកិច្ចៈក៏ដូចជាទូកមិនមានហើយគឺចប់មិនមានផ្លូវចេញក្រោយពីគ្រប់គ្នានិយាយពីគោលដៅទូកក្រែកនេះក៏បានទៅរកទូកដូចគ្នាដែរដោយសារតែមានតែមធ្យោបាយមួយនឹងទេទើបអាចចេញពីកន្លែងហ្នឹងបាននៅពេលដែលក្រែកកំពុងតែជិះឡានឈ្មោះទៅរកផែដើម្បីរកទូកគ្រប់គ្នាដែលនៅផ្លូវក្រោមដីហ្នឹងក៏បានតស៊ូជាមួយនឹងដាយណូស័រមួយក្បាលដែលវាបានចូលទៅផ្លូវក្រោមដីដូចគ្នាដែរពេលហ្នឹងដែរ Bennett ក៏បានបាញ់សម្លាប់ដាយណូស័រមួយក្បាលហ្នឹងបាត់ទៅបន្ទាប់ពីបានបាញ់ដាយណូស័រមួយក្បាលស្លាប់ហើយគ្រប់គ្នាក៏បានទៅដល់ផ្លូវទាល់ពេលហ្នឹងដែរគ្រប់គ្នាគឺមិនអាចចេញបានទេដោយសារតែកន្លែងបើកទ្វារគឺនៅខាងក្រៅហើយខ្លួនឯងក៏នៅខាងក្នុងអញ្ចឹងគឺមិនអាចចេញទៅខាងក្រៅបានទេប៉ុន្តែសំណាងល្អដែលមានក្មេងស្រីម្នាក់ដែលមានឈ្មោះថា Bella គឺនាងខ្លួនតូចនឹងអាចចេញបានបន្តមកទៀតនាងក៏បានចេញទៅខាងក្រៅហើយព្យាយាមក្នុងការបើកទ្វារនៅពេលដែល Bella កំពុងតែចាប់ផ្ដើមបើកទ្វារសត្វប្រសត្វតម្លៃដ៏ធំមួយបានឈរនៅពីក្រោយនាងពេលនឹងដែរ Bella គឺមិនមានភាពភ័យខ្លាចនោះទេនាងក៏បានបើកកងតាក់ដើម្បីលើកឲ្យគ្រប់គ្នានឹងបានចេញមកក្រៅបន្ទាប់ពី Bella បានកាច់កងតាក់ទ្វារក៏បានលើកឡើងពេលនឹងដែរ Dinosaur ដ៏ធំមួយនឹងក៏បានឈរនៅពីមុខតែម្ដងហើយក៏បានឃើញគ្រប់គ្នាដែលនៅខាងក្រោមនឹងធ្វើឲ្យគ្រប់គ្នាមិនអាចចេញពីកន្លែងនឹងបានទេដោយសារ Dinosaur នឹងក៏ឈរនៅចំពីមុខតែម្ដងស្របពេលនឹងដែរ Greg ក៏បានមកដល់ដោយសារតែ Greg នឹងគឺអាចបានមើលមុខមើលក្រោយក៏បានជិះមកបុកចំជាមួយនឹង Dinosaur នឹងហើយ Dinosaur នឹងក៏បានចាប់ Greg នឹងឡើងមកហើយក៏បានខំសម្លាប់តែម្ដងធ្វើឲ្យមានឱកាសគ្រប់គ្នាអាចចេញពីទ្វារមកបានបន្ទាប់ពីគ្រប់គ្នាចេញពីទ្វារមកបានហើយគ្រប់គ្នាក៏ចាប់ផ្ដើមទៅរកទូកពេលនឹងដែរទូកគឺវានៅជាប់ឡុកមិនអាចបើកបាននោះទេដោយគ្រប់គ្នាត្រូវប្រើពេលប៉ុន្តែត្រូវ Dinosaur មួយនឹងបានដើរចូលមកជិតទៅធ្វើឲ្យគ្រប់គ្នាមិនមានផ្លូវជ្រើសរើសនោះទេពេលនឹងដែរម្ចាស់ទូកដែលមានឈ្មោះថា Duncan បានទាញភ្លើងមួយមកដើម្បីបំវែងដានឲ្យ Dinosaur មួយនឹងដេញតាមគាត់ដោយ Dinosaur មួយនឹងចូលចិត្តភ្លើងបន្ទាប់មក Duncan ក៏បានបំវែងដានទៅផ្លូវមកខាងដើម្បីឲ្យគ្រប់គ្នានឹងធ្វើយ៉ាងណាក៏បានដែរឲ្យតែបានទូកនឹងជិះបន្ទាប់មក Dinosaur មួយនឹងក៏បានដេញតាម Duncan បន្ទាប់ពី Dinosaur នឹងដេញតាម Duncan ហើយគ្រប់គ្នាក៏ចាប់ផ្ដើមព្យាយាមក្នុងការពត់ឡុកទូកនឹងដើម្បីចុះមកបានចុងក្រោយទូកក៏បានធ្លាក់មកហើយគ្រប់គ្នាក៏បានឡើងទូកនឹងទាំងអស់គ្នាទៅប៉ុន្តែ Duncan គឺកំពុងតែព្យាយាមបញ្ឆោត Dinosaur មួយនឹងដោយទៅរកគាត់បន្ទាប់មកភ្លើងមួយដែលគាត់នាំទៅនឹងក៏បានរលត់នៅកណ្ដាលទឹកតែម្ដងបន្ទាប់ពីភ្លើងរបស់ Duncan បានរលត់ Dinosaur មួយនឹងក៏បានត្រឡប់មករកគ្រប់គ្នាសាជាថ្មីម្ដងទៀតប៉ុន្តែដោយសារតែទូកបានចេញមកទឹកជ្រៅហើយធ្វើឲ្យ Dinosaur ពិបាកក្នុងការដើរក៏បានបោះបង់ការតាមរបស់ខ្លួននឹងទៅបន្ទាប់ពីទូកចេញបានឆ្ងាយបន្តិចអ្នកទាំងអស់គ្នាបាននឹកដល់ Duncan ដែលគិតពីការជួយមួយនឹងដែលគិតថា Duncan នឹងបានស្លាប់បាត់ហើយបន្ទាប់មកក៏មានភ្លើងក្រហមមួយដែលចេញមកពីកន្លែងមួយនោះគឺជាភ្លើងសុំជំនួយដែល Duncan បានបាញ់មកបន្ទាប់មកគ្រប់គ្នាក៏បានបែរទូកទៅរក Duncan វិញពេលនេះដែរ Duncan គឺមិនទាន់បានបាត់បង់ជីវិតនោះទេក្រោយពីឃើញ Duncan មិនទាន់បាត់បង់ជីវិតគ្រប់គ្នាគឺមានការសប្បាយចិត្តជាខ្លាំងបន្ទាប់មកគ្រប់គ្នាក៏បានធ្វើដំណើរចេញពីកន្លែងហ្នឹងមកនៅពេលដែលចេញផុតពីកន្លែងគ្រោះថ្នាក់រៀងឆ្ងាយគួរសម Bennett ក៏បានសួរទៅកាន់ដុកទ័រពីការយកសំណាក់មួយហ្នឹងទៅធ្វើអ្វីទី1នាងគិតពីលុយដែលនាងយកពីដំបូងទី2នាងយកទៅបរិច្ចាគបន្ទាប់មកទៀតខាងដុកទ័រក៏ឲ្យខាង Bennett អ្នកសម្រេចចិត្តបន្ទាប់មក Bennett ក៏បានសម្រេចចិត្តថានឹងយកទៅបរិច្ចាគដោយមិនគិតលុយនោះទេបន្ទាប់មកសាច់រឿងមួយនេះក៏បានបញ្ចប់អរគុណសម្រាប់ការតាមដានទស្សនា
ចាំជួបគ្នានៅវីដេអូថ្មីក្រោយទៀតបាយបាយ